អាត្មាដូចឆ្ងល់ហ៎បងឆ្ងល់ថា កណា ការរាប់ពីឆ្នាំខ្មែរបង កណា ដូចនៅសពិចសពិលមិនច្បាស់លាស់សោះអញ្ចឹងបងដឹងច្បាស់អំពីបញ្ហាហ្នឹងអញ្ចឹងអាត្មាចង់សួរថាឆ្នាំហ្នឹងគេរាប់របៀបម៉េចបងឆ្នាំហ្នឹងណា អូកណា មានក្បួនគេអត់បង មានគាត់មានកណាមានក្បួនគេណាណាអញ្ចឹងគាត់ចង់និយាយពីដូចថាអ្នកដែលមានអាយុ10 20 30 40 50 60 70 80 900ហ្នឹងរាប់វាមិនអញ្ចឹងឯងគាត់ណា ហ្នឹងហើយបងហ្នឹងហើយ កណាចាអញ្ចឹងខ្ញុំកណាសូមនមស្ការណាគាត់ណាណា បងបង អញ្ចឹងនៅក្នុងហ្នឹងក្បួនបុរាណគាត់ដាក់ចេះ10រាប់10 20រាប់8អញ្ចឹងណាគាត់ណា បងបង ណា30រាប់6 40រាប់4 50រាប់2 60រាប់លេខ12វិញបើគេដាក់នៅក្នុងគេដាក់0 0មានន័យថារាប់12វិញណាគាត់ណារាប់ឲ្យគ្រប់12ឆ្នាំឲ្យដាច់អស់អញ្ចឹងណាណាធ្វើម៉េចឲ្យដាច់12ហ្នឹងហើយណាដល់ពេល7នោះ18 6 4វិញដែរ7 8 9 100រាប់ដូចពីដើមមកវិញណា អូអញ្ចឹងគេមានក្បួនគេបងណា កណាអញ្ចឹងយើងទិញតែខាងដើម18 6 4 2 0ទៅត្រឹមហ្នឹងអានោះផ្សេងស្រួលបាត់ បងបងអញ្ចឹងបងដូចឆ្ងល់ថាបុគ្គលម្នាក់ហ្នឹងឆ្នាំឆ្លូវ កណា ប៉ុន្តែខ្ទង់20ជាងបងប៉ុន្តែអត់ដឹងច្បាស់លាស់ថា20ប៉ុន្មានទេបង អូកណា ចង់ដឹងថាបុគ្គលម្នាក់ហ្នឹងអាយុប៉ុន្មាន គុណណាម្ចាស់អញ្ចឹងបើកាលណាយើងដឹងថាឆ្នាំរបស់បុគ្គលហ្នឹងជាឆ្នាំអតីតហ្នឹងឆ្នាំឆ្លូវអញ្ចឹងយើងរកឆ្នាំបច្ចុប្បន្នដែលយើងនៅរាល់ថ្ងៃគឺឆ្នាំម្សាញ់ហ្នឹងគាត់ណា បងបង អញ្ចឹងរាប់ឲ្យដាច់8មកឆ្នាំឆ្លូវរាប់ធ្វើម៉េចឲ្យដាច់8ដាច់រួចរាប់បន្តទៅទៀតសល់ប្រមាណគឺអាយុប៉ុណ្ណឹងកណាអញ្ចឹងវិញណាចាប់ផ្ដើមណាកណាឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែវកគាត់ណាដាច់8ណាបានបន្តទៅទៀតលកាចកោជូតឆ្លូវខាលថោះរោងម្សាញ់អញ្ចឹងសល់9គឺមានន័យថា29 អូអញ្ចឹងហ៎បង កណាកណា អញ្ចឹងក្បួនគេអញ្ចឹងហ៎បង កណាកណាកណា ក្បួនអញ្ចឹងយើងត្រូវតែចាំអំពីតួលេខហ៎បងណា កណាកណាចាំពីតួលេខរបៀបរៀបរាប់គាត់ណារបៀបរាប់តាមឆ្នាំ ឧទាហរណ៍ថាខ្ទង់អាយុ10ឆ្នាំ20ឆ្នាំអឺ30ឆ្នាំ40ឆ្នាំ50ឆ្នាំ60ឆ្នាំ70ឆ្នាំ80ឆ្នាំរហូតដល់100អញ្ចឹងណាបង កណាកណាកណា អាហ្នឹងយើងត្រូវចាំខ្ទង់វាទៀតបងណា កណាត្រូវចាំខ្ទង់ថាប្រមាណរាប់ប្រមាណរាប់ពីឆ្នាំរបស់ម្នាក់ដែលគាត់មានឆ្នាំហ្នឹងទៅទល់នឹងឆ្នាំអាបច្ចុប្បន្នដែលយើងរស់នៅ បង ប៉ុន្តែមុននឹងទល់ឆ្នាំបច្ចុប្បន្នហ្នឹងគឺយើងមើលសិនតើម្នាក់ហ្នឹងគាត់អាយុប្រមាណ បងបង បើ20រាប់ឲ្យដាច់8សិនតែបើ10រាប់ឲ្យដាច់10សិននៅសល់ប្រមាណគឺ10ប៉ុណ្្នឹងហើយសល់20គឺរាប់ឲ្យដាច់8គឺមានន័យ20ប៉ុណ្្នឹងហើយអញ្ចឹងណា បងឧទាហរណ៍មួយទៀតបង កណាកណា ឧទាហរណ៍ថាមនុស្សម្នាក់ហ្នឹងអាយុ80 កណា កើតឆ្នាំថោះតែយើងរាប់មិនទេបងហ្នឹង 8រាប់8វិញគាត់ 8រាប់8បង កណាអញ្ចឹងឆ្នាំថោះអញ្ចឹងឆ្នាំបច្ចុប្បន្នជាឆ្នាំម្សាញ់អញ្ចឹងយើងរាប់ពីឆ្នាំអតីតរបស់គាត់ផ្ទាល់មកឆ្នាំខ្លួនគាត់ផ្ទាល់រាប់ឲ្យដាច់8មកសល់ប្រមាណគឺ8ប៉ុណ្្នឹងហើយគាត់អញ្ចឹងម្សាញ់ថោះក៏ម្សាញ់មិញគាត់ អាថោះបងថោះ ថោះសូមអភ័យទោសថោះរោងម្សាញ់មមីមម៉ែវកលកាចណាគាត់ណា អាហ្នឹងអស់ហើយណាបងណា អស់ហើយទៅបាន អញ្ចឹងយើងចាប់ផ្ដើមរាប់យកអាយុហ្មង គាត់ណាសល់ប្រមាណគឺអាយុប៉ុណ្្នឹងហើយណាណាកោជូតឆ្លូវខាលថោះរោងម្សាញ់ 87ឆ្នាំ គាត់ណាហើយរាប់ម្ដងទៀតបញ្ជាក់គេលោថាអត់ត្រូវណាថោះរោងម្សាញ់មមីមម៉ែវកលកាចកោជូតឆ្លូវខាលថោះរោងម្សាញ់87 អូ គាត់ណា អញ្ចឹងឯងមានក្បួនគេត្រឹមត្រូវណាបងណា ណាកណា អញ្ចឹងបងប្អូនណាមិនចេះរាប់ឆ្នាំខ្មែរអញ្ចឹងមានក្បួនគេរាប់ហ៎បងប្អូនហើយបងបញ្ជាក់តិចតិចទៀតមកបង10គេរាប់ប្រហែល20រាប់ប្រហែល30រាប់ប្រហែល40រាប់ប្រហែលរហូតដល់100ណាបង កណាអញ្ចឹងមើលដៃ10 20 30 40 50 60 70 80 90 100អញ្ចឹងណាអញ្ចឹងគេរាប់10 8 6 4 2 0 0ហ្នឹងរាប់12 10 8 6 4អញ្ចឹងមានន័យ10 20 30 40 50 60 70 80 90 100និយាយអញ្ចឹងស្រួលណាមានន័យថា10រាប់10 20រាប់8អញ្ចឹងណា30រាប់6 40រាប់4 50រាប់2 60រាប់លេខ0នេះគឺមានន័យថារាប់12ហើយធ្វើម៉េចឲ្យដាច់12អឺ7រាប់10 8រាប់8កណា9រាប់6ណាដោយអភិវឌ្ឍពីដើមមកដែរ100រាប់4 អូអញ្ចឹង ដូចពីដើមមក អញ្ចឹងក្បួនច្បាស់លាស់ណាបងណា កណាកណា អញ្ចឹងអរគុណច្រើនបងសម្រាប់ការចែករំលែក កណាកណា ណាថ្វាយគុំលា។